ប្រលែងចោលខ្លះទៅ កូនអើយហេតុអ្វីបានជាកូន ចូលចិត្តប្រមូលរឿងមិនល្អយកមកទុកដាក់ក្នុងចិត្តកូនច្រើនម្ល៉េះរឿងណាអាចប្រលែងចោលបានក៏គួរតែប្រលែងចោលខ្លះទៅកុំរក្សាវាទុកនាំតែឈឺចាប់ឥតអំពើទេបេះដូងរបស់កូនមិនមែនជាធុងសំរាមដែលចាំតែប្រមូលកាកសំណល់នោះឡើយត្រូវចេះដោះលែងបេះដូងខ្លួនឯងឲ្យមានសេរីភាពកុំឃុំបេះដូងទុកក្នុងទ្រូងនៃភាពសោកសៅយូរពេកការឈឺចាប់កូនអាចនិយាយប្រាប់អ្នកដទៃបានតែគេមិនអាចមកឈឺចាប់ជំនួសកូនបានទេគឺកូនជាអ្នករ៉ាប់រងការឈឺចាប់តែម្នាក់ឯងកូនសោកសៅតែម្នាក់ឯងកូនកើតទុក្ខក៏ម្នាក់ឯងបើកូនមិនជួយសង្គ្រោះបេះដូងខ្លួនឯងទេគឺគ្មាននរណាម្នាក់មកជួយកូនបានឡើយគួរចំណាយពេលសាងភាពរីករាយឲ្យជីវិតខ្លះហើយកុំផ្អាប់ជីវិតខ្លួនឯងទុកក្នុងភពទុក្ខសោកដល់ពេលណាទៀតរឿងមិនល្អរើសមកទុកដាក់ក្នុងចិត្តនាំស្ដុកធ្វើអ្វីក្រវែងចោលឲ្យឆ្ងាយទៅកុំឲ្យសៅមងចិត្តច្រើនពេករវល់នឹងរឿងខ្លួនឯងមិនថាទេតែនេះទៅរវល់នឹងរឿងរបស់អ្នកដទៃទៀតធ្វើឲ្យចិត្តខ្លួនឯងកាន់តែស្មុគស្មាញជីវិតរបស់កូនមិនមែនជាឡានសិនទ្រីដែលចាំតែដើរប្រមូលសម្រាមនៅមុខផ្ទះគេនោះទេដូច្នេះរឿងអ្វីកូនត្រូវទៅប្រមូលបញ្ហារបស់អ្នកដទៃយកមកទម្លាក់ក្នុងជីវិតរបស់កូននោះត្រូវក្រវែងចោលក៏ក្រវែងចោលខ្លះទៅហើយងាកមកធ្វើចិត្តឲ្យសប្បាយសប្បាយដើម្បីបន្ថែមរសជាតិឲ្យជីវិតបានឆ្ងាញ់ពិសានឹងគេខ្លះដល់ពេលដែលកូនត្រូវកម្ចាត់មេរោគគឺបញ្ហាគ្រប់យ៉ាងចេញពីចិត្តកូនហើយបើមិនដូច្នោះទេមេរោគវានឹងស៊ីសេចក្តីសុខរបស់កូនអស់ជាមិនខានព្យាយាមបោសសម្អាតចិត្តរបស់កូនឲ្យស្អាតឲ្យទូលាយកុំសូវចង្អៀតពេកចំណាយពេលវេលាដើម្បីខ្លួនឯងខ្លះផងកុំសូវចំណាយពេលគិតនិងខ្វល់តែពីគេអីកូនត្រូវចេះសន្សំសេចក្តីសុខទុក្ខសម្រាប់ខ្លួនឯងកុំសន្សំតែបញ្ហាច្រើនពេកល្មមដោះលែងចិត្តឲ្យគ្នាបានចេញមកសប្បាយរីករាយនៅពិភពខាងក្រៅនឹងគេខ្លះហើយកុំចងគ្នាផ្អោបជាប់តែជាមួយនឹងទុក្ខកង្វល់ច្រើនពេកអីឈប់ធ្វើបាបចិត្តខ្លួនឯងទៅណាកូនម៉ែចង់ឃើញកូនញញឹមចង់ឃើញកូនសើចចង់ឃើញកូនសប្បាយរីករាយនឹងជីវិតរបស់កូនបោះចោលរឿងមិនល្អចេញពីចិត្តជីវិតកូននឹងមានសម្រស់ស្រស់ដូចជាផ្កា។